tới lưới lăng phi nhiều nặng nè bông ơi anh lại từ nhập tới tua phi nhiều mai trai ông đứa không ai à không ai nâng hai thành pra mi trai tha trong chạy rồi lối ấy sưu đấy à không ai nâng ai anh nom từ rồi lối ấy ban sưu nè chẳng bạn từ tua phi nhiều ban lối sưu rồi à sưu bị không ai nâng ấy nhưng anh phòng chặt từ bàn chạy rồi lối đó từ đây nè bạn nè nhóm nhịp trong mỏ mạch bầu đi cái ok nè tụi anh xem video mới đi kia nhâm trong mà bằng riêng nè tụi anh đi tụi con cho mình đừng bị thi phát mộng vậy tới cái tay đã xua thành chắc nhịp từ nào mà nó cứ sát khoang mình tên một bạn mơ tư thòng triệt chân á chân nhôm đừng mà phẹp thích class mẹ nè tụi anh đi trong tranh tao khéo bài sát thòng mình triệt ấy chân á mau riêng cho mình nhâm tụi anh đi nhâm đừng bền nè tụi anh đi hai nhóm có riêng đi kia bền cái hay riêng đi kia bạn ấy thay nhom mơ video tam YouTube đá nhom phát một biển nè tụi anh kia đá chăm mơ lật tập hợp bài dương tha tao phải để dương chinh lật tập hợp mới dương sát đôi chứ sấy xua bài na tới tao mơ tụi anh kia trả bạn video sen nghe đến cái phát style bắp kề chẳng hết bắp kề bốn dương thử đậm sâu phát sân ok lợi dụng đạm sai nên tụi anh khi nhau lên bên này hãy ban thử đạm sao anh phẩm sao tụi nó anh phẩm sao tụi nó bây giờ thì của nhông ban đại chỉ mùi đường vi đi hào vậy chân dương bệnh đậm sao tụi nó bây giờ phát vô mà thì của ấy chỉ là đã vì bị bí ban đằng cà phê cũng đã ngày hết ban từng tụi nó mà toàn tiền chân sự nghiệp nè trong phát bọc xè ấy chà đã tay mà sao phát thì đứa mất hào cha tức đau lại đây bông mắt hảo cưng mà nè nè cái nháp ý chỉ liệp kèm liệp ấy với ai chơi thân khôn chân class tới vì là anh cho tạo được cái lung hóa đồng tay cho mối niềng đi mau ba này chị tới liệp ấy mà tay trai tao mà ui cái kia hai trái nhà ôm đấy anh tôi vào đâu bị gì thấy bên đường ấy đường ai anh khi chua hai từ lên sạn lô mấy trái đường anh bay một mơ cái trò mơ một đường anh dậy đấy ăn ra tiền anh hà ơi đường anh liệp chừng nhóm miền tam YouTube nè liềm hay biển bông ôn liềm anh à nó camera cái phát một nơi từនេះhay cái camera này từ nu cái biển bông ôn đấy ta cái này khơi thì phát một phim tam YouTube rồi bao giờ chơi cái này រៀនបងប្អូនផាត់មុខ រៀនបងប្អូនផាត់មុខ រៀនផាត់មុខពី YouTube ហើយបរៀនបងប្អូននៅ ចា រៀនត អូយគ្នាបាយហើយឥឡូវអាមុខបែបនេះគេផាត់ទៅណាវិញដល់ផ្សារធម្មតាមើលកុនមើលអីបែបនិតជ្រើគេជាម្ចាស់ឲ្យអញហើយនឹងអញជឿជាក់ដែរថាតែមើលកុនហ្នឹងគេមើលកុនឬមើលនឹងអញធម្មតាតែយើងស្អាតគេមើលយើងឯងចាស្អាតទៀតមានមើលកញ្ចក់ទេឥឡូវត្រូវការទូរស័ព្ទអញថតប្រូអីមើលនាងនេះស្ងៀមណា1 2 3ស្បត់អូណែផាត់មកឲ្យឃើញថាផាត់មកអញ្ចឹងបងប្អូនកលើថ្មឲ្យដឹងថាកលើថ្មមកសៅឲ្យដឹងថាមកសៅកលើភ្នែកឲ្យដឹងថាកលើភ្នែកដូចមិនដឹងហៅថាផាត់មុខចានៅក្នុងមួយផ្ទៃមុខទាំងអស់ហ្នឹងមានប្រហែលពណ៌មាន2 ពណ៌2 ពណ៌ទៀតក្រហមហើយនឹងប្រោនខ្ញុំមិនគ្នាហើយចានឹងឯងមើលទៅប្រហែលឃើញក្បាលក៏ចេញភីងក៏ចេញអីដែរមែនទេមើលទៅមិនចាអូយសាហាក៏នាងអើយអញស្បត់មែនតាមិនបានតែផាត់អញ្ចឹងហើយនាងឯងអូយសម័យឥឡូវនេះគេផាត់មុខងាប់ហើយមិនមែនឲ្យតែមានម្សៅលើមុខបានគេហៅថាផាត់មុខទេពេលខ្លះយើងគ្រាន់តែបែបធម្មជាតិតិចជាមួយនឹង BB cream អីអញ្ចឹងទៅមានស្អីគេ eyeliner បន្តិចបន្តិចទៅវាឃើញស្អាតហើយចុះមកផាត់មុខអត់ឲ្យដឹងថាផាត់មុខក៏ដែរផាត់អីអូផាត់ហ្នឹងទៅតែចាំមិនគេហៅថាផាត់មុខចាផាត់មិនថៃថាផាត់មុខឲ្យឃើញថាផាត់មុខបើផាត់មុខអត់ឲ្យឃើញផាត់មុខក៏ដែរផាត់អីងើបពីដីឡើងទៅអញចង់ចិត្តជាស្រីមុខអាក្រក់មកមានម្សៅលើមុខនិយាយមែនបើផាត់មុខនេះឯងទៅដែរអញយកទៅជាមួយទេអញស្បត់និយាយមែនពិបាកទទួលយកខ្លាំងហីអីបងប្អូនបាក់ទទួលយកខ្លាំងមែនអូយនាងអើយមើលអត់ហើយហើយមើលហើយសើចបងអូនឯងចឹងលើកប្រុកបន្តិចលើកប្រុកទៀតក្រក់មែនហ៎អូយវិភាគអត់ចាញ់ទេនាងមិនអត់អូមិនអត់មើលកញ្ចក់ទេតែមិនញោមម៉ែណាឲ្យអង្គុយផាត់មុខឆ្ងាយដល់ចង់មួយម៉ែត្រខ្ញុំចង់សួរកាមេរ៉ាដែរតើព្រោះផាត់នេះផាត់ពីដុំមកហ្មងទេមើលអូយ
có ăn cái gì ba lấy này dân vậy xanh បងមែនតើ ai xua xanh phạt nó mình đã bị cream hả ដាក់ហើយដាក់ខ្ញុំដាក់ VBB ហើយបាទខ្ញុំដាក់ម្សៅផាត់ពីលើយកហ្មងហើយដាក់ color ផ្នែក color អី tiếng Anh hơi sport bông bầu na nhầm prap môi cho VVB này ăn sợ lắm VB bị cream này bông bầu na con đã lơ mộng tinh tích trong vậy tháp bây giờ nghiêng một cái hai thằng mà đá giờ mà đã sờ men ớt mà xin chỉ bông bầu min tật chụp tật đẹp tật tập ấy đã sờ đã lê đã cream ấy bông bầu xài tập bông bầu tới phần tai phê bình chọc cream hai dân trời đã lê cà phê cầm đáy ngay chỉ mùi BB gì luôn tới sạch sờ bông BB này vì min lê cà phê cầm đáy ngay nó không nâng hay vì min chui vào đa sầm nám đa dương bông bầu vô lợt hay khoanแต่แบบปั้นไม่ได้แต่ใครมันติดมาแน่ยังดัดตากระเลิบแน่ติดมาอย่างจ้ามติดมาไอเล่นติดมาคือสะอาดคือตะนำอ่ะจ้ามุกยำเรียนแต่ปั้นนั่งไงจ้าไม่เรียนมาใส่เต้ ចឹងហ៎ ដាក់មកវាស្មូតហ្មងមកយើងបាត់ឆឹងហ្មង ពេលខ្ញុំលាបពេលខ្ញុំលាបតែវាខ្ញុំឃើញមក អើយបានទេបានបាញ់និយាយច្រើនទៅតលៀងមកចាញ់ឲ្យទៅជាមួយម្ចាស់ទៅលឿនឡើងភ្ញៀវណាត់នេះពងអើយអញអាឡៃប្រញាប់តិច តួភ្ញៀវមិនចាយអូននៅក្មេងណា អាក្មេងនឹងហើយខាញ់ប្រាប់ម្ចាស់ថាចង់ចេះរលុយអីស្រួលហើយអាក្មេងនឹងហើយអញនាំទៅរលុយឲ្យបានស្រួលនេះ អញ្ចឹងបានទទួលភ្ញៀវបានលុយស្រួលហ៎ អាស្រួលពីក្មេងនឹងហើយនាងឯងប្រងចាស់ទៅបានចេះរលុយហ៎ ចឹងបានន័យថារាល់ថ្ងៃចាយទទួលភ្ញៀវយកលុយហ៎ អីចុះចំក្បាលនាងរហូតមកដល់ឥឡូវហ្នឹងបានស្អីបានវិច័យទទួលភ្ញៀវនឹងហើយបើភ្លើអញ្ចឹង ចឹងលុយចឹងអត់តែចាយបានលុយអញ្ចឹងបងអូននឹងលុយក៏ខ្វក់អ អាធម្មតាយកមកវាមានសើមនេះវាមានសើមមានល្អិលអីចឹងជូតវាឲ្យស្អាតហើយឯងយកតាំងកខ្វាក់ហ្នឹងមកធ្វើស្អី ល្អអីទៀតហើយបើដឹងថាវាជាប់អេកមកមិន scan ជួឲ្យគេ scan ជួអត់ទៅ អីស្អីគេ ចឹងតែឯងថាវាសើមហ្មងសម័យនេះសម័យជួអយយកអាកខ្វាក់ ជូ ហ្នឹង អដល់អត់បានទេទុកចិត្តមនុស្សវាអត់បានទេពេលខ្លះមនុស្សយើងមើលអត់ឃើញទេយើងត្រូវការលុយភ្លាមណាអីវ៉ាន់មកដល់ពឹបគឺយើងយកលុយយើងបកគល កុលអវ៉ាន់បដាយកលុយចឹងមែនខ្វក់មកអញចា ស្អីគេអញ្ចឹងហ្នឹង ចឹងនិយាយចាឯងយកវ៉ាន់បដាយកលុយបដាមែនបកុលអវ៉ាន់បដាយកលុយបដាមែន តែអញ្ចឹងមនុស្សយើងឥឡូវទុកចិត្តមិនបានអា QR ហ្នឹងសម្រាប់ឲ្យគេឲ្យគេដើរគេទៅបាត់ទៅគេអត់ថាបាញ់ឲ្យយើងអត់បានបាញ់ឲ្យយើងមកទៅ បើចាឯងដាច់ចិត្តហើយចាឯងធ្វើដើម្បីប្អូនឲ្យដើរផ្លូវហ្នឹងឯងចាឯងទទួលម្នាក់ឯងទៅចាំបាច់ឲ្យ ញៀវមកពីរនាក់មិនមែនម្នាក់ទេ ពីរនាក់ទៀត អើប៉ុណ្ណឹងតិចផងរាល់ដង4 5នាក់ណាឯងទទួល 4 នាក់ទៀតចាឯងចេះទ្រាំទ្ររួយដែរចាឯងទ្រាំកាត់ដែរចា អូយបើភ្លើចឹងចាំក្បាលនឹងឯងបានមកដល់ប៉ុណ្ណឹងអ្នកណាអ្នកអញ្ចឹងក្រែងលុយយើងអី ឥឡូវចា ឥឡូវកុំនិយាយច្រើនទៅផ្លាស់មកអញបរៀនឲ្យទទួលភ្ញៀវ អត់ទទួលទេ នាងឯងនឹងចង់សនុកដល់ណារៀនពិបាកខ្លះទៅឲ្យដឹងថានេះតើទទួលភ្ញៀវមកដល់4 5នាក់ហ្នឹងវាពិបាកប៉ុណ្ណា ទេឥឡូវចេះទៅចាឯងឈប់ទៅអូនដឹងខុសហើយបងអូនសុខចិត្តយក BB ដែលគេកំពុងលក់ដាច់នេះយកមកលក់ហើយឲ្យបងស្រីឈប់ទទួលភ្ញៀវទៀតបងប្អូនទាំងអស់គ្នាខ្ញុំបដិញ្ញាថានឹងរលួយនឹងចំបងខ្ញុំអត់ឲ្យបងខ្ញុំដាក់ផ្លូវខុសទៅទទួលភ្ញៀវដែលម៉ែគាត់ខំបង្កើតបងមកបងលក់គេខ្មាស់ដើម្បីទទួលភ្ញៀវអញ្ចឹងទេខ្ញុំសុខចិត្តលក់ប្រដាលក់ផលិតផលដើម្បីបងស្រីខ្ញុំមិនអាចធ្វើអញ្ចឹងអូយស្វាងចេះ ស្វាងចេះហ៎នាងឯងតកញ្ញោ3កញ្ញោអីទៀតអញ្ចឹងណានាងឯងគិតស្អីអញទៅទទួលភ្ញៀវសំអាងនេះ ហាសំអាងអីចឹង ភ្ញៀវមកម្ដងទាំងគូគាត់មានប្តីប្រពន្ធគាត់ជាគូអញ្ចឹងទៅគូស្វាមីភរិយាមកគូអញ្ចឹងទៅអញទទួលរាល់ដងពេលខ្លះទៅគាត់មកជាគ្រួសារម៉ែឪបងប្អូនចាជីដូនជីតាមកជុំគ្នាគាត់មើលកញ្ចប់មើលអីថាតើអូតើគាត់ជួយប្រគ្រោះគ្នាអីចឹងទៅមិន4 5នាក់ចុះធម្មតាពេលទទួលលុយមកពេលខ្លះលុយប្រឡាក់លុយអីទៅឲ្យមិនជូតឲ្យលុយឲ្យស្អាតហើយបានយកមកនឹងឯងចង់ឲ្យយកមកទាំងសើមអញ្ចឹងយ៉ាងម៉េច ចឹងមិនអវិជ្ជមាននេះចឹង ស្អីគេអវិជ្ជមានហ្នឹង មិនទទួលភ្ញៀវបែបអវិជ្ជមាននេះ ទទួលភ្ញៀវបែបអវិជ្ជមានហ្នឹងស្អីគេ វាបែបប្លា អញស្បត់យើងធ្វើការខាងសំអាងបងនេះធ្វើការខាងសំអាងហើយនឹងឯងតកិតស្អីគេយើងកំពុងចង់ទៅរៀននេះឲ្យចេះទៅរៀនទទួលភ្ញៀវទៅក្រែងលោកបងហ្នឹងវាធូរទ្រូងទៅទៅរកស៊ីអីផ្សេងទៅនឹងឯងចាំទទួលភ្ញៀវសំអាងទៅ ទីបើចាឯងក្នុងនាមចាឯងជាបងហើយចាឯងប្រាប់ម៉ែថាចាឯង ណែអញខ្លាចមុខនឹង ហើយ ខ្លាំង បាច់ថែរក្សា អញខ្លាចមុខនឹងខ្លាំងណាស់តែលៀងមុខឲ្យលឿនឡើងភ្លាម បងប្អូនទាំងអស់គ្នាខ្ញុំដូចចិត្តហើយខ្ញុំលេងលក់ BBB ហើយខ្ញុំសុខចិត្តធ្វើជាអតិថិជនដែលប្រើប្រាស់ផលិតផលល្អបានហើយខ្ញុំខ្ជិលលក់ខ្ជិលដោបងស្រីមានលុយចាយស្រាប់អីទទួលតែឯងទៅសម្អាតខ្លួនឯងមិនធ្វើមកប្រើ ណែdạ lô à anh sẽ bọt